Bon
ឯសន្តានកីឡាករនេះមួយមានការស្លៀកពាក់ទៅតាមសម្ភារបកកាយវិការចាប់បានសបៃបុរាណជាសបៃដើមដែលមានគូកីឡាករយើងឃើញទៅតាយើងយកក្រមាជូនក្បាលមួយចងចង្កេះមួយប្រុង I'm going to go to the hospital.
ខ្មែរហើយពេលដែលយើងយកមកប្រកួតនៅក្នុងកម្មវិធីបុណ្យចូលឆ្នាំបុណ្យអង្គរសក្ការៈបុណ្យ